គោរពជំរាបសួរពុកម៉ែបងប្អូនក្នុងនាមជាពលរដ្ឋមរុបខ្ញុំពិតជាមានការសប្បាយរីករាយខ្លាំងណាស់នៅពេលដែលប្រទេសកម្ពុជាមានគម្រោងជីកប្រេកជីកហ្វូណនតេជោដែលគម្រោងមួយនេះនឹងជួយដល់សេដ្ឋកិច្ចជាធំជាពិសេសនោះគឺនឹងជួយដល់ការដឹកទំនិញរបស់កម្ពុជាយើងទៅបណ្ដាប្រទេសផ្សេងៗទៀតហើយប្រជាជនដែលរស់នៅជុំវិញដងព្រែកនោះនឹងមានឱកាសបានធ្វើស្រែជាច្រើនរដូវហើយក្នុងនោះដែរនឹងមានត្រីជាច្រើនកើតកូនកើតចៅធ្វើឲ្យប្រជាជននឹងសម្បូរសប្បាយអត់ខ្វះរបស់ហូបនោះទេក្នុងនាមជាពលរដ្ឋមួយរូបគឺសូមគាំទ្រទាំងស្រុងសូមឲ្យគម្រោងមួយនេះឆាប់បានជីកឲ្យស្ថាបត្យកាន់តែលឿនកាន់ល្អសូមអរគុណគ្រប់ជំនួយពុកម៉ែបងប្អូនទាំងអស់គ្នាក្នុងនាមខ្ញុំជាប្រជាពលរដ្ឋខ្មែរមួយរូបនាងខ្ញុំសូមគាំទ្រយ៉ាងពេញទំហឹងចំពោះគម្រោងប្រៃជីកហ្វូណមសម្ដេចនាយោនាងខ្ញុំសូមគាំទ្រយ៉ាងពេញទំហឹងចាសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាក្នុងនាមខ្ញុំជាប្រជាពលរដ្ឋមួយរូបខ្ញុំសូមប្រកាសគាំទ្រយ៉ាងពេញទំហឹងចំពោះគម្រោងប្រៃជីកហ្វូណនដេជោពីព្រោះគម្រោងនេះគឺជាគម្រោងដ៏ធំសម្រាប់កម្ពុជាដែលវាពិតជាមានសារៈសំខាន់សម្រាប់ប្រជាជននិងប្រទេសជាតិចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរក្នុងនាមខ្ញុំជាប្រជាពលរដ្ឋខ្មែរមួយរូបនេះខ្ញុំសូមធ្វើការគាំទ្រយ៉ាងពេញទំហឹងទៅលើគម្រោងប្រជាពលរដ្ឋរបស់សម្ដេចនាយកដោយសារតែគម្រោងនេះគឺពិតជាមានអត្ថប្រយោជន៍ខ្លាំងមែនទែនទៅដល់ប្រទេសជាតិហើយវាក៏ជួយលើកស្ទួយនៅសេដ្ឋកិច្ចប្រទេសជាតិរបស់យើងដូចគ្នាអញ្ចឹងក្នុងនាមខ្ញុំជាប្រជាពលរដ្ឋខ្មែរគឺខ្ញុំសូមធ្វើការគាំទ្រនៅគម្រោងប្រជាពលរដ្ឋរបស់សម្ដេចនាយកចាសសូមអរគុណគ្រប់ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទក្នុងនាមខ្ញុំជាប្រជាពលរដ្ឋខ្មែរមួយរូបសូមធ្វើការគាំទ្រយ៉ាងពេញទំហឹងចំពោះគម្រោងប្រៃជីកហ្វូណនតេជោព្រោះគម្រោងនេះបាទជួយទៅដល់សេដ្ឋកិច្ចជាតិយ៉ាងពេញទំហឹងក៏ដូចជាប្រជាពលរដ្ឋខ្មែរនិងងាយស្រួលទៅដល់ប្រជាកសិករធ្វើការដឹកជញ្ជូនផលិតផលកសិកម្មរបស់គាត់ដូច្នេះហើយខ្ញុំបាទសូមធ្វើការគាំទ្រយ៉ាងពេញទំហឹងចំពោះគម្រោងប្រៃជីកហ្វូណនតេជោមួយនេះបាទសូមអរគុណសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាតាំងនាមឲ្យនាងខ្ញុំជាយុវជនខ្មែរមួយរូបនាងខ្ញុំពិតជាមានសេចក្តីរីករាយជាក្រៃលែងខ្ញុំគាំទ្រនៅការធ្វើប្រៃជីកហ្វូណនព្រោះបានសម្រួលដល់ប្រជាពលរដ្ឋខ្មែរជាច្រើនគោរពជម្រាបសួរពុកម៉ែបងប្អូនក្នុងនាមខ្ញុំជាយុវជនមួយរូបខ្ញុំសូមប្រកាសគាំទ្រយ៉ាងពេញទំហឹងចំពោះគម្រោងអភិវឌ្ឍក្នុងការសាងសង់ប្រៃជីកហ្វូណនតេជោពីព្រោះការសាងសង់ប្រៃជីកហ្វូណនតេជោនេះគឺជួយជំរុញឲ្យសេដ្ឋកិច្ចក្នុងប្រទេសកម្ពុជាយើងមានការរីកចម្រើនទាំងការនាំចេញនិងនាំចូលដូច្នេះខ្ញុំសង្ឃឹមថាក្នុងការសាងសង់ប្រៃជីកនេះគឺមានការបញ្ចប់យ៉ាងឆាប់រហ័សដើម្បីជួយជំរុញប្រទេសជាតិរបស់យើងឲ្យមានការអភិវឌ្ឍតទៅមុខបន្ថែមទៀតសូមអរគុណបាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាក្នុងនាមខ្ញុំជាយុវជនខ្មែរមួយរូបខ្ញុំពិតជាមានសេចក្តីសោមនស្សរីករាយខ្លាំងមែនទែនហើយនឹងគាំទ្រយ៉ាងពេញទំហឹងចំពោះគម្រោងប្រៃជីកហ្វូណនតេជោបាទពីព្រោះគម្រោងនេះគឺមានអត្ថប្រយោជន៍ជាច្រើនដល់ប្រជាជនកម្ពុជាយើងបាទសូមអរគុណ Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន OMA Cambodia